បាទជម្រាបសួរនិងសួស្តីបងប្អូនទាំងអស់គ្នាពីចម្ងាយពិសេសបងប្អូនថ្នាក់ទី11ថ្ងៃនេះមកជួបលោកគ្រូយុទ្ធថ្មីទៀតហើយលោកគ្រូឈ្មោះញ៉ែមសុជាតិជាគ្រូបង្រៀនមុខវិជ្ជាប្រវត្តិវិទ្យាមកពីវិទ្យាល័យប្រសិទ្ធសវត្តក្នុងកម្មវិធីសាលារៀនចំនួនថ្មីថ្ងៃនេះលោកគ្រូនឹងលើកឡើងតទៅជាមួយនឹងបញ្ញត្តិមួយទៀតហើយក្នុងក្រុមសាមរៀនរបស់យើងណាគឺបញ្ញត្តិនៅក្នុងជំពូកទី1ប្រវត្តិសាស្ត្រពិភពលោកមេរៀនទី10សហភាពសូវៀតឆ្លងពីឆ្នាំ1919ដល់ឆ្នាំ1939ណាទាំងអស់គ្នាហើយនេះគឺជាវីដេអូបន្តហើយយើងបានចេញមួយភាគហើយតទៅជាមួយភាគទី1ណានេះជាវីដេអូភាគទី2ណាហើយតទៅជាមួយនឹងបញ្ញត្តិនេះយើងលើកឡើងពីអ្វីដែរគឺលើកឡើងអំពីការស្ថាបនាខឿនសេដ្ឋកិច្ចរបស់បដិវត្តណាអញ្ចឹងបងប្អូនទាំងអស់គ្នាទៅបើកសភើពុំទៅណាទៅសភើពុំរបស់យើងមកសភើសិក្សាគោលទី11នឹងឯងគឺទំព័រទី67អញ្ចឹងបើកទំព័រ67ទៅនឹងឃើញអំពីខ្លឹមសាររបស់យើងនឹងនិយាយអំពីការស្ថាបនាខឿនសេដ្ឋកិច្ចណាបដិវត្តនៅក្នុងសម័យបដិវត្តខែតុលាឆ្នាំ1917អញ្ចឹងទាំងអស់គ្នាសូមត្រង់ត្រាប់ស្ដាប់ជាមួយលោកគ្រូណាហើយយើងយកសភើមកកត់ត្រាផងដើម្បីបង្ហាញនៅខ្លឹមសាររបស់យើងហើយនឹងត្រៀមការកត់ត្រានៅការពន្យល់របស់លោកគ្រូនៅពេលតិចទៀតនេះប៉ុន្តែអាជាបន្តនេះលោកគ្រូសូមបង្ហាញនៅសំណួរមួយទៅអ្នកគ្នាណាទៅកាន់អ្នកទាំងអស់គ្នាដើម្បីធ្វើការរំលឹកមេរៀនឡើងវិញណាបាទតោះយើងទៅមើលសំណួររំលឹកមេរៀនតិចចឹងនេះណានេះគឺជាសំណួររំលឹកមេរៀនអ្នកគ្នាឃើញសំណួរទេតើរូបភាពនេះចាំបង្ហាញអំពីអ្វីទាំងអស់គ្នាអញ្ចឹងលោកគ្រូបានដាក់រូបភាពមកផ្ទាំងនឹងមកដែលយើងបានបង្ហាញតាំងវីដេអូមុនហើយទាំងអ្នកគ្នាសាររំលឹកវិញមើលតើរូបភាពមួយនេះចាំបង្ហាញអំពីអ្វីបាទអញ្ចឹងលោកគ្រូសូមបង្ហាញចម្លើយតែម្ដងជើណាអញ្ចឹងរូបភាពហ្នឹងគឺចាប់បង្ហាញអំពីអ្វីបង្ហាញអំពីការបង្កើតនៅរបបសមូហភាពណាអញ្ចឹងរបបសមូហភាពគឺជារបបនយោបាយមួយដែលបានកើតឡើងក្នុងសង្គមសូវៀតបន្ទាប់ពីបដិវត្តខែតុលាឆ្នាំ1917អញ្ចឹងនៅពេលដែលបដិវត្តនឹងកើតឡើងណាកម្មសិទ្ធិឯកជនឡើងមានអស់ហើយណានេះអញ្ចឹងឡើងមានហើយកម្មសិទ្ធិឯកជនឡើងមានហើយកម្មសិទ្ធិបែបការបោះសិទ្ធិរបស់ខ្លួនឯងផ្ទាល់ខ្លួនហ្នឹងណាអញ្ចឹងអ្វីៗជារបស់រួមទាំងអស់ណាអញ្ចឹងតកតមួយការរបបសមូហភាពនឹងឯងគឺការប្រាប្រាស់រួមការហូបចុករួមការរកស៊ីរួមការធ្វើការងាររួមនេះនឹងគឺជារបបសមូហភាពអញ្ចឹងអ្វីៗទាំងអស់ជាកម្មសិទ្ធិរួមគ្នាទាំងអស់របស់សមូហភាពអញ្ចឹងនេះគឺជាការបង្ហាញអំពីរបបសមូហភាពដែលបានចាប់ផ្ដើមកើតឡើងនៅក្នុងសម័យបដិវត្តខែតុលារបស់លោក Vladimir Lenin ណាបាទអញ្ចឹងយើងនឹងបន្តទៅក្នុងខ្លឹមសារយើងតែម្ដងតទៅជាមួយមេតការរបស់យើងតថាមេតការរបស់យើងខាងហ្នឹងយើងសិក្សាពីអីខ្លះដែលជាដើម្បីក្តោបបញ្ញត្តិរបស់យើងខាងលើមួយហ្នឹងថាតើយើងសិក្សាពីខ្លះយើងធ្វើទៅអស់គ្នាបាទនេះគឺជាបញ្ញត្តិរបស់យើងដែលក្តោបក្នុងសារបញ្ញត្តិធំមួយហ្នឹងណាអញ្ចឹងតទៅជាមួយនឹងបញ្ញត្តិរបស់យើងមានសំខាន់3តទៅជាមួយនឹងការស្ថាបនាសេដ្ឋកិច្ចទី2ការឈានទៅរកសង្គ្រាមលោកលើកទី2និងទី3សំណួរពង្រឹងប្រតិទាំងអស់គ្នាណាអញ្ចឹងបន្តពីបានស្ដាប់ការបញ្យល់របស់លោកគ្រូហើយមើលវីដេអូនឹងហើយបន្ថែមទាំងស្លាយទៀតបងប្អូនទាំងអស់គ្នានឹងអាចបង្ហាញ3ចំណុចទី1គឺការស្ថាបនាទឹកកិច្ចរបស់បដិវត្តទី2ការឈានរកសង្គ្រាមលោកលើកទី2និងទី3យើងអាចឆ្លើយសំណួរពង្រឹងវិធីបាននៅពេលដែលយើងបញ្ចប់ស្ដាប់ការបញ្យល់របស់លោកគ្រូតោះអញ្ចឹងយើងបន្តទៅទាំងអស់គ្នាតែម្ដងតទៅជាមួយនឹងបញ្ញត្តិទី1ដែលនិយាយពីការស្ថាបនាទឹកកិច្ចរបស់បដិវត្តសម័យបដិវត្តខែតុលាឆ្នាំ1917បាទនេះណាអញ្ចឹងយើងមើលរូបភាពតិចណាបាទនេះគឺជារូបភាពបង្ហាញអំពីនយោបាយសេដ្ឋកិច្ចថ្មីណាអញ្ចឹងនយោបាយសេដ្ឋកិច្ចថ្មីជានយោបាយមួយដែលដឹកនាំដោយអ្នកណាគេដោយលោក Vladimir Lenin នេះគឺលោក Lenin នេះណាជាលោក Lenin ដែលបានចាប់ផ្ដើមបង្កើតនៅ New Economic Policy ឡើងដែលគេហៅថា NEP ណា NEP នឹងឯងជា New សេដ្ឋកិច្ចថ្មីរបស់ Lenin នឹងឯងដែលបានបង្កើតឡើងនៅឆ្នាំ1921អញ្ចឹងបន្ទាប់ពីធ្វើសង្គ្រាមបណ្ដេញពួកទុងតបសបណ្ដេញពួកបដិវត្តតបតុងសនឹងឯងហើយបន្ត
បងបានកំតិចនៅក្រមដែលការពារសន្តិសុខទូសរនឹងឯងគឺបានឲ្យគឺបានឆ្នាំ1921នេះណាអញ្ចឹងបន្ទាប់ពីបានកំតិចរួចរាល់ហើយឆ្នាំ1921នឹងឯងគឺមានការបង្កើតនៅ New Economic Policy ឡើងដើម្បីដែលមានផែនការរបស់លោក Lenin នឹងឯងណាអញ្ចឹងលោកបានបង្កើតផែនការនឹងឡើងដើម្បីអីដើម្បីស្ដារសេដ្ឋកិច្ចរបស់ប្រទេសរុស្ស៊ីឡើងវិញក្នុងសម័យដែលបន្ទាប់ពីបដិវត្តន៍នឹងណាអញ្ចឹងជាការបង្ហាញអំពី New សេដ្ឋកិច្ចថ្មីរបស់ប្រទេសរុស្ស៊ីនៅពេលនោះណាអញ្ចឹងយើងទៅមើលទៅអស់គ្នាតទៅជាមួយនឹងការបកស្រាយតើនយោបាយសេដ្ឋកិច្ចថ្មីរបស់លោក Lenin អនុវត្តទៅលើអីខ្លះយើងទៅមើលទៅអស់គ្នានេះណាអញ្ចឹងលោកគូបាននិយាយមិនអញ្ចឹងបន្ទាប់ពីរុស្ស៊ីបានបន្តធ្វើការកំទេចនៅក្រមប្រឆាំងណាក្រមអន្តរាគមន៍របស់ក្រៅប្រទេសនៅក្នុងស្រុកហើយនៅឆ្នាំ1918នឹងឯងកាលណារដ្ឋធម្មនុញ្ញមិនបានកាត់ជារូបរាងឡើងណាអញ្ចឹងរដ្ឋធម្មនុញ្ញថ្មីរបស់រុស្ស៊ីនឹងឯងក៏បានកាត់ជារូបរាងលើជារបបប្រជានិយមឯងមិនអញ្ចឹងណាគឺជាប្រទេសមួយដែលប្រកាន់របបអីរបបសាធារណរដ្ឋសូវៀតរុស្ស៊ីអញ្ចឹងចាប់តាំងពីឆ្នាំ1918មកតបពីបដិវត្តន៍ហើយនឹងមកគឺចក្រភពរុស្ស៊ីឡើងមានជារូបរាងទៅហើយបានផ្លាស់ប្ដូរទៅជាអីវិញផ្លាស់ប្ដូរទៅជាសាធារណរដ្ឋសហភាពសាធារណរដ្ឋសូវៀតរុស្ស៊ីណាគឺជាឈ្មោះរបស់ប្រទេសរុស្ស៊ីនៅពេលហ្នឹងហើយបានប្រើប្រាស់រហូតដល់ឆ្នាំ1924នេះណាអញ្ចឹងឈ្មោះមួយហ្នឹងបានប្រើប្រាស់រហូតដល់ឆ្នាំ1924បន្ទាប់ពីលោក Stalin បានឡើងកាន់អំណាចណាអញ្ចឹងបន្ទាប់ពីលោក Lenin បានស្លាប់ទៅលោក Stalin បានប្រើមកកាន់អំណាចថ្មីហើយបានផ្លាស់ប្ដូររដ្ឋធម្មនុញ្ញថ្មីទៅជារដ្ឋធម្មនុញ្ញបែបណាគឺសាធារណរដ្ឋសង្គមនិយមសហភាពសូវៀតណាអញ្ចឹងជាឈ្មោះបន្ទាប់ពីលោក Lenin បានស្លាប់ទៅអញ្ចឹងនេះគឺជាការបង្ហាញអំពីនយោបាយក្នុងប្រទេសរបស់ពួកបដិវត្តដែលបានដឹកនាំសង្គមបដិវត្តរបស់រុស្ស៊ីបន្ទាប់ពីលោក Lenin ដឹកនាំប្រទេសពីឆ្នាំ1917ដល់ឆ្នាំ1924បន្តមកគឺលោក Stalin ពីឆ្នាំ1924រហូតដល់ឆ្នាំ1953ណាអញ្ចឹងយើងទៅមើលបន្តទៀតថាតើរដ្ឋធម្មនុញ្ញឆ្នាំ1946នឹងឯងបានធ្វើមួយខ្លះតទៅជាមួយនឹងប្រទេសរុស្ស៊ីនៅពេលនោះណានេះអញ្ចឹងនៅឆ្នាំ1946រដ្ឋធម្មនុញ្ញខាងលើមិនមានលក្ខណៈសមស្របតាមលក្ខណៈណាមួយទេអញ្ចឹងហើយបានជានៅមេត្រាមួយបានចែងថាម៉េចថាឈ្មោះរបស់សូវៀតនឹងឯងគឺបានផ្លាស់ប្ដូរជាអីវិញផ្លាស់ប្ដូរជាសាធារណរដ្ឋនេះផ្លាស់ឈ្មោះទៅជាសហភាពសាធារណរដ្ឋសង្គមនិយមសូវៀតណាអញ្ចឹងដើម្បីអីដើម្បីបង្ហាញថាជាប្រទេសដែលជាប្រទេសដែលបញ្ចូលគ្នាជារដ្ឋមួយហើយមានការបញ្ចូលគ្នារវាងរដ្ឋនីមួយនឹងមួយហើយមានសហភាពច្រើនណាអញ្ចឹងហើយបានជាដាក់ឈ្មោះថាសហភាពសាធារណរដ្ឋសង្គមនិយមសូវៀតដែលជាឈ្មោះបានកើតចេញតាំងឆ្នាំ1924ប៉ុន្តែគាត់ថែមពាក្យថាសហភាពមួយទៀតទេណាអញ្ចឹងតកតងជាមួយនឹងឈ្មោះហ្នឹងក៏មានលក្ខណៈពេញលេញតាំងពីឆ្នាំ1946មកបន្ទាប់ពីសង្គ្រាមលោកលើកទី2មកហើយរបបនយោបាយមួយហ្នឹងជារបបបែបណាជារបបដែលជួយគ្រប់គ្រងណាដែលជួយគ្រប់គ្រងទៅលើវណ្ណៈកម្មករនិងវណ្ណៈកសិករអញ្ចឹងជាវណ្ណៈដែលការពារការជិះជាន់ពីសំណាក់ពួកអភិជនដែលជាពួកអ្នកមាននឹងឯងដែលជិះជាន់ទៅលើវណ្ណៈអ្នកក្រនឹងឯងដែលជាកម្មករនិងជាកសិករណាអញ្ចឹងបើយើងទៅលើការប្រប្រាស់រដ្ឋធម្មនុញ្ញយើងបានឃើញណាយើងស្ថាបឡើងវិញចុះអញ្ចឹងបន្តពីបដិវត្តខែតុលាឆ្នាំ1917នឹងមកគឺមានការប្រកាសរដ្ឋធម្មនុញ្ញថ្មីមួយគឺដាក់ឲ្យប្រើប្រាស់ថាប្រទេសរុស្ស៊ីនឹងឯងបានផ្លាស់ប្ដូរឈ្មោះឯងផ្លាស់ប្ដូរឈ្មោះសាធារណរដ្ឋសូវៀតរុស្ស៊ីណាអញ្ចឹងបន្តពីលោក Stalin បានឡើងកាន់អំណាចឆ្នាំ1924ក៏បានផ្លាស់ប្ដូរឈ្មោះវិញជាឈ្មោះសាធារណរដ្ឋសង្គមនិយមសហភាពសូវៀតវិញណាដល់ពេលចាប់ពី46មកក៏បានផ្លាស់ប្ដូរទៅទៀតគឺសហភាពសាធារណរដ្ឋសង្គមនិយមសូវៀតគឺថែមពាក្យសង្គមនិយមទៅទៀតណាអញ្ចឹងវាឈ្មោះដែលមានការផ្លាស់ប្ដូរនៅក្នុងដំណាក់កាលនីមួយៗរបស់ប្រទេសសូវៀតនៅពេលដែលមានការផ្លាស់ប្ដូរនៅក្នុងបដិវត្តឬក៏ផ្លាស់ប្ដូរនៅក្នុងវិសោធនកម្មរដ្ឋធម្មនុញ្ញបាទអញ្ចឹងយើងបានដឹងហើយតទៅជាមួយនឹងនយោបាយក្នុងប្រទេសយើងបន្តទៅមើលនយោបាយក្រៅប្រទេសរបស់បដិវត្តទៅតា
នយោបាយក្នុងប្រទេសហ្នឹងមកទៀតនេះឃើញទេអញ្ចឹងអត់តន់ដល់នយោបាយក្រៅប្រទេសទេបន្តែលោកគ្រូអញ្ចឹងចង់លើកឡើងអំពីនយោបាយក្នុងប្រទេសតទៅទៀតបញ្ញត្តិអញ្ចឹងនៅក្នុងគេហៅថាស្ថាប័នសំខាន់សំខាន់ហ្នឹងណាស្ថាប័នសំខាន់សំខាន់ដែលបានចែកនៅក្នុងរដ្ឋធម្មនុញ្ញរបស់ប្រទេសសូវៀតរុស្ស៊ីឬក៏ថាសហភាពសូវៀតហ្នឹងឯងគឺមានដូចខ្លះទីមួយគឺសភាជាន់ខ្ពស់អញ្ចឹងនៅក្នុងសភាជាន់ខ្ពស់គេហៅថាសូវៀតស៊ូប្រេមណាអញ្ចឹងសភាទាំងពីរហ្នឹងឯងជាសភាដែលជាអង្គការនីតិបញ្ញត្តិអញ្ចឹងក្នុងសភាជាន់ខ្ពស់របស់គេណាសភាជាន់ខ្ពស់របស់ប្រទេសសូវៀតហ្នឹងឯងគឺចែកជា2ណាសភាបាទអញ្ចឹងមុនយើងបន្តទៅដល់ការបង្ហាញទៅលើនយោបាយក្រៅប្រទេសលោកគូចង់បង្ហាញនយោបាយក្នុងប្រទេសបន្តទៀតសិនណាដែលជានយោបាយដែលនិយាយអំពីស្ថាប័នមួយចំនួនដែលបានចែកទៅក្នុងរដ្ឋធម្មនុញ្ញរបស់ប្រទេសសូវៀតហ្នឹងឯងណានេះឃើញទេអញ្ចឹងនៅក្នុងរដ្ឋធម្មនុញ្ញរបស់សូវៀតបានចែកយ៉ាងច្បាស់ទៅតទៅជាមួយនឹងសភាក៏ដូចជាស្ថាប័នច្បាប់មួយចំនួនរបស់សូវៀតហ្នឹងឯងអញ្ចឹងយើងលើកឡើងអំពីសភាមុនចាស់អញ្ចឹងនៅក្នុងសភារបស់ប្រទេសសូវៀតហ្នឹងឯងគឺមានជា2ផ្នែកណាគឺសភាអីគេសភានៃសហភាពនិងសភានៃសញ្ជាតិអញ្ចឹងសភាទាំងពីរហ្នឹងជាសភានៃអង្គការនីតិបញ្ញត្តិរបស់ប្រទេសសូវៀតនៅពេលនោះណាអញ្ចឹងសភាគឺជាភាជាន់ខ្ពស់ហ្នឹងឯងចែកជា2សភានៃសហភាពសភានៃសហភាពនិងសភានៃសញ្ជាតិទាំងអស់គ្នាដឹងណាអញ្ចឹងគេហៅថាសូវៀតសូប្រេមជាសភាជាន់ខ្ពស់របស់រុស្ស៊ីនៅពេលនោះហើយចំណែកសភាជាន់ទាបវិញគឺវាសភាអីគេនេះសភាតំណាងពលករឃើញអត់សភាតំណាងពលករនៅតាមរដ្ឋនៅតាមរដ្ឋស្វ័យយ័តនៅតាមភូមិឃុំឯហ្នឹងគឺជាសភានៅក្នុងរោងចក្រហ្នឹងជាសភាបែបជាន់ទាបរបស់ប្រទេសរុស្ស៊ីអញ្ចឹងសភាជាន់ខ្ពស់បែងចែកជា2គឺសភានៃសហភាពនិងសភានៃសញ្ជាតិដល់សភាមួយទៀតគឺសភាអីគេសភាតំណាងពលករនៅតាមរដ្ឋនៅតាមសហជីពនៅតាមរោងចក្រនៅតាមតំបន់ហ្នឹងគេហៅថាជាសភាតំណាងពលករណាអញ្ចឹងនេះជាស្ថាប័នសភារបស់ប្រទេសសូវៀតឬក៏សហភាពសូវៀតនៅពេលនោះហើយមួយទៀតគឺនិយាយអំពីស្ថាប័ននីតិប្រតិបត្តិអញ្ចឹងតទៅជាមួយនឹងសភាគឺជាសភានីតិបញ្ញត្តិតែប៉ុន្តែបើយើងនិយាយពីនីតិប្រតិបត្តិគឺស្ដៅលើអីគេស្ដៅលើប្រមុខរដ្ឋាភិបាលហ្នឹងឯងអញ្ចឹងនៅពេលនោះអ្នកណាដែលជាអ្នកកាន់អំណាចនីតិប្រតិបត្តិគឺក្រមអភិបាលនៃស្នងការប្រជាជនឃើញអត់នេះគេថាលេខាបកនិងគណៈរដ្ឋមន្ត្រីអញ្ចឹងក្នុងគេប្រើប្រាស់ពាក្យអញ្ចឹងណាក្នុងសម័យហ្នឹងណាអញ្ចឹងគេប្រើប្រាស់ក្រមអភិបាលស្នងការប្រជាជនឬគេថាលេខាបកនិងគណៈរដ្ឋមន្ត្រីហ្នឹងឯងគឺជាអ្នកដែលកាន់កាប់អំណាចនីតិប្រតិបត្តិហើយដែលជាណាគេគឺលេខាបកគឺលោកស្តាលីននឹងឯងណាបន្ទាប់ពីលោកលេនីនមកគឺលោកស្តាលីននឹងឯងអញ្ចឹងហើយតំណែងនឹងឯងជាតំណែងដែលកម្ពុជារបស់ប្រទេសហើយគេហៅជាប្រមុខរដ្ឋនិងជាប្រមុខរដ្ឋាភិបាលរបស់គេណាហើយម្យ៉ាងទៀតរដ្ឋធម្មនុញ្ញនឹងឯងគឺផ្ដល់សមភាពអីគេសមភាពភាពស្មើគ្នាណាអញ្ចឹងផ្ដល់ភាពស្មើគ្នាដល់ប្រជាពលរដ្ឋទាំងអស់មិនថាពួកគាត់ទាំងឯងជាសញ្ជាតិអ្វីជាភេទអីទេជាកាន់សាសនាអីក៏ដោយក៏អាចទទួលបានសិទ្ធិក្នុងការបោះឆ្នោតនិងឈរឈ្មោះបោះឆ្នោតធ្វើជាអ្នកតំណាងរាស្ត្រដែរណាអញ្ចឹងនេះគឺជាការបញ្ចេញគឺការចែកអំពីសភាឬក៏ស្ថាប័នគ្រប់គ្រងក្នុងសង្គមរបស់ប្រទេសសហភាពសូវៀតនៅពេលនោះអញ្ចឹងយើងនឹងបន្តទៅទៀតតទៅជាមួយនឹងការតនយោបាយក្រៅប្រទេសម្ដងនេះណានយោបាយក្រៅប្រទេសអញ្ចឹងនយោបាយក្រៅប្រទេសរបស់សហភាពសូវៀតយើងដឹងណាតើនៅពេលដែលសហភាពសូវៀតនៅក្រោមការដឹកនាំរបស់លេនីនមាននយោបាយបែបណាហើយនយោបាយរបស់លោកស្តាលីននយោបាយបែបណានេះគឺជានយោបាយរបស់លេនីននេះណាអញ្ចឹងលេនីនគឺជាអ្នកដឹកនាំបន្ទាប់មុនគេមុនពីការដឹកនាំរបស់ប្រទេសមុនការដឹកនាំរបស់លោកស្តាលីនអញ្ចឹងលោកលេនីនបានឡើងកាន់អំណាចតាំងពីឆ្នាំ1907ហើយបានបញ្ចប់ទៅវិញឆ្នាំ1924ប៉ុន្តែនៅក្នុងអំណាចរបស់លោកលោកបានធ្វើឲ្យខ្លះនយោបាយក្រៅប្រទេសឃើញទេអញ្ចឹងនេះគឺជានយោបាយក្រៅប្រទេសរបស់ប្រទេសសហភាពសូវៀតនៅប្រៅពេលដែលក្នុងក្រមការកាន់កាប់របស់លោក Vladimir Lenin យើងទៅមើលការបកស្រាយតែម្ដងថាតើយើងនឹងបកស្រាយភាសាខ្មែរទេតើយើងទៅមើលទៅអស់គ្នាថាតើនយោបាយក្រៅប្រទេសរបស់លោកលេនីនមានអីខ្លះណា
អញ្ចឹងនៅក្នុងនយោបាយរបស់លោក Lenin គឺលោកចង់បញ្ចប់គេហៅបញ្ចប់សង្គ្រាមណាបញ្ចប់សង្គ្រាមតទៅទៀតដោយធ្វើឲ្យគេដោយថាចង់ឲ្យគេចង់ឲ្យប្រទេសដែលបានចូលរួមក្នុងសង្គ្រាមលោកលើកទី1ហ្នឹងឯងគេហៅថាចរចាសន្តិភាពណាចរចាសន្តិភាពប៉ុន្តែនយោបាយរបស់លោកត្រូវបានរាជ័យដោយសារបានអញ្ចឹងដោយសារតែគ្មានប្រទេសណាចង់សន្តិភាពជាមួយនឹងប្រទេសសូវៀតទេណារហូតមកដល់សម័យស្តាលីនទៀតណាអញ្ចឹងសម័យស្តាលីនបានព្យាយាមចងធ្វើអញ្ចឹងណាព្យាយាមឲ្យប្រទេសដែលបានចង់ចូលរួមក្នុងសង្គ្រាមលោកលើកទី2នឹងឯងធ្វើយ៉ាងណាធ្វើឲ្យពួកគេនឹងឯងចរចាសន្តិភាពជាមួយនឹងប្រទេសសូវៀតដូចគ្នាប៉ុន្តែគ្មានណាចង់ចងជាមួយនឹងស្តាលីនដូចគ្នារហូតមកដល់ឆ្នាំ1939ទើបមានការចរសម្ព័ន្ធភាពមួយបានកើតឡើងតែចាំទៅនិយាយដល់ហ្នឹងឥឡូវតន់និយាយទេដល់យើងមើលតកតជាមួយនឹងនយោបាយរបស់លោក Stalin ទីសិនណារបស់លោក Lenin ទីសិនណាអញ្ចឹងលោក Lenin ដែលបានធ្វើបដិវត្តន៍នៅឆ្នាំ1917នឹងឯងលោកបាននាំយកអីមកគឺនាំយកនូវសន្តិភាពជាមួយនឹងអាល្លឺម៉ង់ហើយបានអីគេដែលបានយកសន្ធិសញ្ញាមួយឆ្នាំ1915ណា15ខែធ្នូឆ្នាំ1915នឹងឯងសំដៅថ្ងៃទី15ខែធ្នូឆ្នាំ1917នឹងឯងនិងថ្ងៃទី3ខែមិថុនាឆ្នាំ1918នឹងឯងមកចុះហត្ថលេខាជាថ្មីជាមួយនឹងលោកPresley Tau ណាអញ្ចឹងបន្ទាប់ពីលោក Lenin បានស្លាប់ទៅនឹងឯងគោលនយោបាយនឹងត្រូវបានយកអនុវត្តបន្តដោយលោក Stalin អញ្ចឹង Stalin នឹងឯងគឺជាអ្នកដែលអនុវត្តនេះអ្នកដែលយកអស់នេះណាអញ្ចឹងនៅពេលដែលលោក Lenin បាននៅកាន់អំណាច Lenin គឺជាអ្នកចុះលិខិតលេខាមែនទេ Lenin អញ្ចឹង Lenin គឺជាអ្នកចុះលិខិតលេខាលើកសញ្ញាបញ្ចប់សង្គ្រាមជាមួយនឹងអាល្លឺម៉ង់ថ្ងៃទី15ខែធ្នូឆ្នាំ1917និងការចុះលិខិតលើកសញ្ញាសន្តិភាពមួយខែមិថុនាឆ្នាំ1918ដោយលោក Lenin គ្នាប៉ុន្តែបណ្ដាលោក Stalin នឹងឯង Stalin គឺបានយកអត់អស់ហ្នឹងយកអត់ទាំងអស់ហ្នឹងថ្ងៃ15ខែធ្នូឆ្នាំ1917និងយកថ្ងៃ3ខែមិថុនាឆ្នាំ1918ហ្នឹងឯងយកមកចុះហត្ថលេខាជាថ្មីជាមួយនឹងប្រទេសណាគឺប្រទេសអាល្លឺម៉ង់ឯងណាជាមួយនឹងឥដាមស្នេហ៍អីឥដាមស្នេហ៍ Presley Tau នឹងឯងដើម្បីធ្វើការព្រមព្រៀងគ្នាដើម្បីកុំឲ្យមានសង្គ្រាមតទៅទៀតណាអញ្ចឹងនេះគឺជានយោបាយរបស់លោក Stalin បន្តមកចឹងហើយបានជានយោបាយក្រៅប្រទេសនឹងឯងគឺសហភាពសូវៀតនឹងឯងគឺជាយាមធ្វើយ៉ាងណាដើម្បីឲ្យសូវៀតនឹងឯងទទួលយកនូវសហភាពវិជ្ជមានគេហៅថាសហភាពវិជ្ជមានដោយសន្តិភាពណាគឺសូវៀតចង់បានសុខសន្តិភាពចង់បានភាពវិជ្ជមានខាងសន្តិភាពអត់ចង់មានសង្គ្រាមទេចឹងហើយបានជាយាមចង់សម្ព័ន្ធភាពជាមួយនឹងបារាំងជាមួយនឹងអង់គ្លេសជាមួយនឹងបណ្ដាប្រទេសធំៗដទៃទៀតប៉ុន្តែมันមានការចូលព្រមណាមួយទេមានតែអាល្លឺម៉ង់ទេដែលព្រមយល់ព្រមចូលគេហៅចូលមកធ្វើគេហៅថានយោបាយតន្ត្រីនិយមជាមួយនឹងលោក Stalin នៅពេលនោះចឹងហើយបានជាធ្វើឲ្យសហភាពសូវៀតនិងអាល្លឺម៉ង់បានចុះសន្ធិមួយគ្នាមួយគឺសន្ធិអីសន្ធិមិនឈ្លានពានគ្នាចឹងសន្ធិមិនឈ្លានពាននឹងឯងបានចុះលិខិតតាមឆ្នាំ1939ដើម្បីអីដើម្បីធ្វើយ៉ាងណាឲ្យអាល្លឺម៉ង់អីវាយកប៉ូឡូញទៅហើយទុកណាច់ឲ្យទៅសហភាពសូវៀតនេះគឺជាជំនយោបាយមួយរបស់សូវៀតរបស់លោក Stalin ហើយមួយទៀតនៅពេលដែលនយោបាយរបស់លោក Stalin បានចាប់ដាក់អនុវត្តពិសេសគឺនៅក្រោយសង្គ្រាមលោកលើកទី2អញ្ចឹងនៅក្រោយសង្គ្រាមលោកទី2នឹងឯងសហភាពសូវៀតបានក្លាយជាប្រទេសមហាអំណាចមួយហើយដោយសារបានអញ្ចឹងដោយសារតែសហភាពសូវៀតបានបង្កើតនៅអីគេបង្កើតបាននៅបរិមាណណូហើយអញ្ចឹងដូចយើងបានដឹងហើយ USA បានបង្កើតបរិមាណណូតាំងពីមុនសង្គ្រាមលោកលើកទី2មែនទេអញ្ចឹងហើយបានជានៅពេលនោះសូវៀតគឺបានព្យាយាមបង្កើតដែរគឺបានបង្កើតបរិមាណណូឲ្យចេញជារូបរាងគឺថាក្នុងឆ្នាំ1949អញ្ចឹងក្រោយ USA ប្រមាណឆ្នាំក៏ចាប់សង្គ្រាមណាចឹងហើយបានជា USA នឹងឯងមានការភ័យខ្លាចនឹងសន្តិភាពដោយសារតែមានការបង្កើតនូវគ្លីអវតារទៀតឬក៏បារម្ភម្ដងទៀតរបស់សាតែរបស់សហភាពសូវៀតណាអញ្ចឹងយើងនឹងបន្តទៅមើលមួយទៀតតទៅជាមួយនឹងកលឹះសេដ្ឋកិច្ចរបស់សហភាពសូវៀតណាតើកលឹះសេដ្ឋកិច្ចរបស់សហភាពសូវៀតនឹងឯងមានអីខ្លះយើងចាំទៅមើលបងប្អូនណា
ចឹងកលិសសន្តិភាពកលិសសេដ្ឋកិច្ចនឹងឯងថាតើលោក Stalin បានអនុវត្តនយោបាយបែបណាយើងមកមើលគោលនយោបាយបន្តទៀតនេះគឺជាគោលនយោបាយរបស់លោក Lenin ដែរគេហៅថាជាគោលនយោបាយសេដ្ឋកិច្ចបែបសហវិជ្ជមានហ្នឹងណាចឹងយើងទៅមើលបន្តតែម្ដងនេះគឺជាការបង្ហាញអំពីគោលនយោបាយសន្តិភាពសេដ្ឋកិច្ចនិយមរបស់លោក Lenin ក៏ដូចជាលោក Stalin ណាអញ្ចឹងបន្ទាប់ពីលោក Lenin បានស្លាប់ទៅក៏បន្សល់ទុកបន្តទៅទៀតដែរតើតើយើងនឹងផែនការផ្សេងផ្សេងរបស់លោក Lenin បន្តទៅលោក Stalin ហ្នឹងណាបន្តលើយើងមើលមើលបងប្អូនគ្នានេះនៅក្នុងវិស័យសេដ្ឋកិច្ចរដ្ឋាភិបាលអនុវត្តនយោបាយគេអនុវត្តនយោបាយកម្មវិធីសេដ្ឋកិច្ចថ្មីដែលគូបានប្រាប់មកអញ្ចឹងគឺនយោបាយ New Economic Policy ណាអញ្ចឹងជាគោលនយោបាយមួយដែលបង្កើតឡើងតាមឆ្នាំ1921ដោយសារតែលោក Lenin បានបង្កើតឡើងដើម្បីស្ដារសេដ្ឋកិច្ចឡើងវិញណាពិសេសគឺស្ដារគេស្ដារនឹងស្ថាបនានៅរបបមូលសហសមូហភាពនិយមនេះណាចឹងបង្កើតនៅរបបសមូហភាពនិយមដើម្បីអីដើម្បីឈរទៅលើការលុបបំបាត់នៅការជិះជាន់មនុស្សទលីពិសេសទៅលើកម្មការកលើពួកទេសកយហ្នឹងគឺជាការបំបាត់ការជិះជាន់ហ្នឹងអញ្ចឹងពួកខាងរដ្ឋាភិបាលរបស់លោកលេនគឺធ្វើយ៉ាងណាដើម្បីកុំឲ្យមានអីគេការជិះជាន់ទៅលើពួកកម្មការពួកទេសកពួកកសិករពួកអីហ្នឹងដើម្បីអីឲ្យមានភាពស្មើគ្នាលើមុខច្បាប់ទាំងទេចឹងហើយដើម្បីឲ្យពួកគេនឹងអាចធ្វើការងារបានចឹងហើយត្រូវតែជួយការពារដើម្បីឲ្យពួកគេនឹងអាចអនុវត្តសេដ្ឋកិច្ចតាមគោលនយោបាយរបស់លោកលេនបានប៉ុន្តែបើយើងនិយាយអំពីគោលនយោបាយរបស់ប្រទេសសូវៀតរុស្ស៊ីវិញឬក៏សហភាពសូវៀតវិញគឺជាប្រទេសដែលប្រកាន់របបសេដ្ឋកិច្ចបែបណាគឺប្រកាន់សេដ្ឋកិច្ចបែបផែនការអញ្ចឹងជាសេដ្ឋកិច្ចរបស់រដ្ឋជាអ្នកកំណត់ទាំងអស់ណាចំតែមានលក្ខខណ្ឌរបស់គេណាអញ្ចឹងមានការអនុគ្រោះរបស់គេអញ្ចឹងបើយើងនិយាយអំពីដំណាក់កាលទី1គឺដំណាក់កាលនៅក្រោមការដឹកនាំរបស់លោកលេនអញ្ចឹងយើងដឹងហើយនៅពេលដែលលេនបានបង្កើតប្រទេសហ្នឹងគឺនៅក្នុងដំណាក់កាលដំបូងបន្ទាប់ពីចក្រភពរុស្ស៊ីបានដួលរលំទៅសូវៀតមានឈ្មោះថាម៉េចមានឈ្មោះថាសូវៀតរុស្ស៊ីសាធារណរដ្ឋសូវៀតរុស្ស៊ីអញ្ចឹងជាប្រទេសដែលអនុវត្តនយោបាយបែបណានយោបាយបែបផ្ដាច់ការដែរប៉ុន្តែមិនជាតឹងតែប្រហែលទេដោយសារអីបានអញ្ចឹងដោយសារតែលោក Lenin អនុវត្តឲ្យមានការអនុវត្តបែបអីគេរុស្ស៊ីតាមមូលធនដូចគ្នាអញ្ចឹងមានតាំងពីផែនការនៅក្នុងនឹងដែរហើយមានតាំងពីទីផ្សារសេរីដែរទីផ្សារសេរីអីគេទីផ្សារសេរីគឺអនុញ្ញាតអីគេអនុញ្ញាតឲ្យពួកនេះពួកមូលធននេះជាអនុញ្ញាតឲ្យពួកមូលធននឹងអាចរកស៊ីផ្នែកណាមួយដែលមិនសូវសំខាន់នៅក្នុងកិច្ចការរបស់រដ្ឋឬរបស់សេដ្ឋកិច្ចនឹងឯងអញ្ចឹងមានការបាក់ទលាខ្លះៗដែរទៅលើការធ្វើសេដ្ឋកិច្ចបែបទីផ្សារសេរីរបស់ពួកមូលធននិយមនឹងជាការដឹកនាំបែបសង្គមនិយមរបស់លោក Lenin នេះប៉ុន្តែបន្ទាប់ពីលោក Lenin បានស្លាប់ទៅឆ្នាំ1924គឺក្រោមការដឹកនាំរបស់ណាគេរបស់លោក Stalin ម្ដងហ្នឹងមែនទេអញ្ចឹងចាប់ពីឆ្នាំ1924មកដល់កំណត់ទៅក្នុងបេរុតសុយការនឹងឯងជាដំណាក់កាលទី2នៃការអនុវត្តផែនការសេដ្ឋកិច្ចរបស់សហភាពសូវៀតណាអញ្ចឹងបើយើងនិយាយពីដំណាក់កាលដែលលោក Stalin បានដឹកនាំអញ្ចឹង Stalin ដឹកនាំតាំងពីឆ្នាំណាមកដល់ឆ្នាំ1924ដល់ឆ្នាំ1953នេះឃើញទេអញ្ចឹង1953 Stalin បានស្លាប់អញ្ចឹង1953ហ្នឹងឯង Stalin បានស្លាប់ហើយនយោបាយហ្នឹងបានធ្លាក់បន្តទៅដល់កំណែទម្រង់ពេលសុយការណាស់ដល់របស់លោក Gorbachev ណាអញ្ចឹងយើងចាំតែមើលថាតើលោក Stalin បានដឹកនាំបែបណានេះតំណការដែលលោក Stalin បានដឹកនាំហ្នឹងគឺលោកដឹកនាំតាមបែបកុម្មុយនីសដូចគ្នាអញ្ចឹងប៉ុន្តែគេលុបបំបាត់ចោលទាំងស្រុងនៅសេដ្ឋកិច្ចបែបមូលធនអញ្ចឹងលែងឲ្យមានអីគេលែងឲ្យមានការជួញដូរនៅផ្នែកណាមួយដែលមិនសំខាន់របស់ពួកមូលធនទៀតហើយរបស់ពួកអភិជនទៀតហើយអញ្ចឹងលោក Stalin គឺបានលុបបំបាត់កំណត់លុបបំបាត់ចោលទាំងអស់ឬកំណត់គោលនយោបាយរបស់លោក Lenin ណាអញ្ចឹងអនុវត្តបែបថ្មីទាំងអស់អញ្ចឹងយើងចាំតែមើលតើលោក Stalin អនុវត្តបែបណាខ្លះយើងមើលបន្តទៀតនេះចឹងគោលនយោបាយរបស់លោក Stalin អញ្ចឹង Stalin គឺបានចាប់ដើមដឹកនាំសង្គមមួយហ្នឹងតាំងពីឆ្នាំ1924ដល់ឆ្នាំ1924ដល់ឆ្នាំ1953នេះណាឆ្លោះពេលឆ្នាំហ្នឹងហើយអញ្ចឹងគាត់បានកោះរំលីងទាំងអស់
ចឹងគោលនយោបាយចាស់ចាស់របស់លោកលេនទាំងអស់ត្រូវបានបំផ្លាញចោលទាំងស្រុងពិសេសគឺធ្វើយ៉ាងណាដើម្បីឲ្យគេថាកំអែលរបស់លោកលេនីនណាកំអែលរបស់លោកលេនីនត្រូវបានធ្វើយ៉ាងណាឲ្យរលាយបាត់បង់ចេញពីប្រទេសរុស្ស៊ីទៅអស់ណាចឹងហើយបានធ្វើយ៉ាងណាដើម្បីឲ្យលោកត្រូតស្គីនេះណាចឹងនៅក្នុងឆ្នាំ1924នោះឯងលោកស្តាលីននឹងគឺបានធ្វើយ៉ាងណាឲ្យលោកត្រូតស្គីនឹងឯងមានកំហុសឆោះឆ្គងដើម្បីឲ្យលោកនឹងឯងធ្វើការចាប់ខ្លួនប៉ុន្តែលោកស្តាលោកលេនីននឹងលោកត្រូតស្គីណាលោកត្រូតស្គីនឹងមិនបានត្រូវបានចាប់ខ្លួនទេដោយសារតែលោកបានភៀសខ្លួនចេញទៅប្រទេសមិចស៊ីកបន្តទៅអញ្ចឹងបើយើងនិយាយពីកំណែទម្រង់សេដ្ឋកិច្ចរបស់លោកស្តាលីនវិញអញ្ចឹងលោកស្តាលីននៅក្នុងដំណាក់កាលទី2ហ្នឹងលោកបានធ្វើយ៉ាងណាដើម្បីកែប្រែមិចកែប្រែប្រទេសរុស្ស៊ីនៅពេលនោះដែលជាប្រទេសកសិកម្មហ្នឹងទៅជាប្រទេសឧស្សាហកម្មវិញអញ្ចឹងគោលនយោបាយសេដ្ឋកិច្ចរបស់ប្រទេសរុស្ស៊ីនៅពេលនោះណារបស់សូវៀតនៅពេលនោះគឺនៅក្រោមការដឹកនាំរបស់លោកស្តាលីនឯងគឺមានប្រសិទ្ធភាពជាងការដឹកនាំរបស់លោកស្តាលោកលេនីនអញ្ចឹងលេនីនអត់ទាន់មានការអភិវឌ្ឍទេដោយសារតែលោកបានដោតទៅលើមូលធននិយមដូចគ្នាដែរប៉ុន្តែបើក្រោមការដឹកនាំរបស់លោកស្តាលីននយោបាយសេដ្ឋកិច្ចរបស់ប្រទេសនេះគឺមានការចម្រើនខ្លាំងអញ្ចឹងហើយបានជាលោកបើកដំណើរការផែនការ3ឆ្នាំបន្តគ្នាណាអញ្ចឹងផែនការរបស់លោកស្តាលីន3ឆ្នាំនឹងឯង5ឆ្នាំនឹងឯងមាន3លើកណាលើកទី1គឺឆ្នាំ1929-33ដែលធ្វើឲ្យសូវៀតនឹងក្លាយជាមហាអំណាចមួយបាត់ហើយណាអញ្ចឹងជាផែនការដ៏អស្ចារ្យមួយដល់ផែនការ5ឆ្នាំលើកទី2គឺជាឆ្នាំ33-38លទ្ធផលនឹងប្រសើរជាងលទ្ធផលឆ្នាំលើកដំបូងទៀតណាប៉ុន្តែដល់ផែនការ5ឆ្នាំលើកទី3គឺប៉ះចំឯគេប៉ះចំសង្គ្រាមលោកលើកទី2អញ្ចឹងហើយបានជាផែនការរបស់លោកទាំង3លើកគឺជាផែនការដែលសុទ្ធតែជាផែនការល្អប្រសើរដែលធ្វើឲ្យប្រទេសមួយនឹងក្លាយជាមហាអំណាចពិសេសនៅក្រោយសង្គ្រាមលោកលើកទី2អញ្ចឹងនយោបាយសេដ្ឋកិច្ចរបស់ប្រទេសសូវៀតរុស្ស៊ីក៏ស្ថាបិសូវៀតនៅពេលនោះគឺមានភាពល្អប្រសើរនៅក្នុងសម័យរបស់លោកស្តាលីនក្រោមការដឹកនាំរបស់លោកស្តាលីននៅក្នុងផែនការលើកទី1និងផែនការលើកទី2និងផែនការលើកទី3របស់លោកណាអញ្ចឹងយើងបានដឹងហើយណាគោលនយោបាយអភិវឌ្ឍសេដ្ឋកិច្ចរបស់ពួកបដិវត្តគឺជាផែនការបែបអញ្ចឹងតទៅមួយនឹងផែនការ UNEP ផែនការតាមឆ្នាំរបស់លោកស្តាលីនគឺជាផែនការសេដ្ឋកិច្ចថ្មីរបស់ប្រទេសសូវៀតរុស្ស៊ីនឹងឯងណាយើងបន្តទៅមើលសំណួរប្រតិភពវិញម្ដងបាទអញ្ចឹងយើងមានសំណួរទាំងអស់គ្នាមើលសំណួរណាតើចក្រភពរុស្ស៊ីប្រឡូកក្នុងសង្គ្រាមលោកលើកទី1ជួយប្រទេសណាអញ្ចឹងទាំងអស់គ្នាសាកឆ្លើយមើលថាតើយើងរំលឹកឡើងវិញមែនទេថាតើប្រទេសមួយហ្នឹងបានជួយប្រទេសណានៅក្នុងអំឡុងសង្គ្រាមលោកលើកទី1នេះអញ្ចឹងមានចម្លើយ4ចម្លើយមានកសាប៊ីចម្លើយខគឺបារាំងចម្លើយកគឺអាល្លឺម៉ង់ចម្លើយខគឺអង់គ្លេសអញ្ចឹងសាកសម័យមើលថាតើសូវៀតនឹងឯងឬក៏រុស្ស៊ីនឹងឯងបានជួយប្រទេសណានៅក្នុងសង្គ្រាមលោកលើកទី1ដែលជាសម្ព័ន្ធមិត្តរបស់រុស្ស៊ីអញ្ចឹងយើងមើលចម្លើយតាមត្រូវតាមម្ដងចម្លើយតាមត្រូវគឺចម្លើយកសាប៊ីណាអញ្ចឹងសាប៊ីជាប្រទេសដែលត្រូវបានសូវៀតជួយរុស្ស៊ីជួយនៅក្រៅពេលដែរមានការវាយឆ្មក់ពីកងទ័ពរបស់អូទ្រីសហុងគ្រីដែលមានការជួយពីសំណាក់កងទ័ពអាល្លឺម៉ង់បាទអញ្ចឹងយើងទៅមើលបន្តសំណួរមួយទៀតតើបដិវត្តខែកុម្ភៈធ្វើឡើងដោយអ្នកណាយើងទៅមើលចម្លើយរបស់យើងមាន4ដូចគ្នាកមានលោកកូរិនស្គីចម្លើយខមានលោកលេនីនចម្លើយកមានស្តាលីនចម្លើយខមានត្រូតស្គីទាំងអស់ហ្នឹងគឺមានមេដឹកនាំផ្សេងៗគ្នាអញ្ចឹងយើងដឹងថាតើលោកត្រូតស្គីបានដឹកនាំបដិវត្តខែណាលេនីនខែណាស្តាលីនខែណាលោកត្រូតស្គីស្កាយណាណាអញ្ចឹងយើងទៅមើលចម្លើយត្រឹមត្រូវតែម្ដងទៅថាតើមួយណាត្រឹមត្រូវចម្លើយត្រឹមត្រូវគឺកូរិនស្គីណាអញ្ចឹងហើយបានគ្រឹះគិតត្រឹមសាយមិនអញ្ចឹងដោយសារតែនៅពេលដែលបច្ចៅនីកូឡាទី2កំពុងតែធ្វើសង្គ្រាមនៅក្នុងសង្គ្រាមលោកលើកទី1ណាអញ្ចឹងត្រូវបានសភារបស់ប្រទេសរុស្ស៊ីនឹងឯងបានដកស្ដីទៅទៀតបានលើកសម្បត្តិនោះឲ្យព្រះអំណាចរបស់ខ្លួនឈ្មោះថាបច្ចៅម៉ាខាអ៊ីលនឹងឯងណាប៉ុន្តែត្រូវបានបដិសេធពីបច្ចៅម៉ាខាអ៊ីលប៉ុន្តែនៅពេលនោះរដ្ឋាភិបាលរបស់ស
សភានឹងឯងក៏បានបង្កើតស្ថាប័នមួយឡើងដែលជាស្ថាប័នរបស់លោកព្រីនស្គីអញ្ចឹងលោកព្រីនស្គីត្រូវបានចាត់ទុកថាជាមេដឹកនាំបដិវត្តន៍ខែកុម្ភៈណាបន្តមកលោកស្តាលីនលេនីនអញ្ចឹងលេនីនគឺជាអ្នកដែលធ្វើបដិវត្តន៍ក្នុងខែតុលាទេដល់ពេលលោកស្តាលីនគឺជាអ្នកដឹកនាំសង្គមសូវៀតបន្តពីលោកលេនីនហើយលោកត្រុតស្គីគឺជាអ្នកគេគឺជាជំនួយការផ្ទាល់ដ៏រឹងមាំម្នាក់របស់លោកលេនីនទេអញ្ចឹងចំណុចត្រឹមត្រូវគឺលោកគូរិនស្គីបាទអញ្ចឹងយើងមានប៉ុណ្ណឹងសម្រាប់សំណួររំលឹកនៅក្នុងពិធីរបស់យើងអញ្ចឹងបើសិនជាមានចម្ងល់មានសំណួរទៅណាអាចសាកសួរខមមិននៅខាងក្រោមវីដេអូបានណាចុងក្រោយគូសូមអរគុណច្រើនដែលបានស្ដាប់សូមជម្រាបលា